Yo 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 លោកទាំងអស់គ្នាខ្ញុំណា OP ហ្នឹងខ្ញុំមកអឺបរៀននឹងគ្នាពីរបៀបយក key របស់ data របស់ក្បាលមនុស្សនេះបាទគឺថារបៀបយក key ហ្នឹង easy easy ទេម៉ាក់ស្រួលទេបាទអីងាយស្រួលហើយនេះយើងគ្រាន់តែចុចទៅលើរូបមនុស្សហ្នឹងមកនឹងកន្លែង data ហ្នឹងយើងចុចមកហើយគ្នាយើងចុចអាក្រោម key ស្អីនោះ link ស្អីយើងចុចមក ខ្ញុំសូមជាអានអង់គ្លេសជាស្រ័យផងអានេះយើងចេញពីហ្គេមមកហើយនេះយើងចូលទៅកាន់ Google Chrome ឬក៏ស្អីហើយនេះយើងចុច paste អាដែលខ្ញុំ copy វិញមកហ្នឹងហើយនឹងវានាំយើងចូលទៅកាន់កន្លែងយក key ហើយហើយគ្នាយើងយកឥឡូវនេះយើងអាចយកឥឡូវអពណ៌សហ្នឹងនេះយើងហើយនេះជើងចុចហើយគ្នាយើងដល់ត្រង់ហើយនេះយើងចុចតាមតនការហ្នឹងមួយមួយមក ហ្នឹងហើយចុចតាមមួយមួយមកវានឹងចូលលេ auto គ្នាយើងឃើញវាកំពុងដើរនាទី OK ហើយងាយស្រួលទេចាំនាទីហ្នឹងវានឹងអស់ទៅវានឹងដល់ key free ឲ្យយើងហើយតែ key ហ្នឹង free បានតែមួយថ្ងៃទេហ្នឹងហើយលេងបានមួយថ្ងៃ free មួយថ្ងៃតែប៉ុណ្ណឹងចាំទីទៀតនេះយើងវាកំពុងតែនេះឥឡូវបាន2ឯងណាទីទៀតបាន2ទៀត easy easy មិនចឹង ហ្នឹងហើយឥឡូវយើងទទួលបាន key ហើយនេះយើងចុចអាកន្លែងលុបនីតិហ្នឹងហ្នឹងហើយពងថាតារាងកាយឥឡូវយើងចុចតាមហ្នឹងមកហ្នឹងហើយយើងមើលតាមហ្នឹងណាឥឡូវយើងបាន key យើងចុច copy មកពេល copy នឹងនឹង copy ហើយយើងចូលទៅកាន់ game យើងវិញមកហើយយើងគ្រាន់តែចុចចូល game យើងវិញមក ទៅតាមមួយមួយតាមដំណាក់កាលអញ្ចឹងណានេះពូចូលឥឡូវវាចូលហ្គេមវិញហើយឥឡូវយើងចាំតិចគ្នាឲ្យ data នឹងវេទនាកម្ម100%សិនឥឡូវបានហើយយើងគ្រាន់តែ paste ឥឡូវស្អីហ្នឹងនេះ paste មកពេល paste ហើយយើងចុចអាពាក្យហ្នឹងហ្នឹងហើយពេលហ្នឹងវានឹងបាន data ប្រើឲ្យវានឹងបាន data យើងប្រើនេះវាអញ្ចឹងមកហើយពេលវាចូល script ហ្នឹងខ្ញុំប្រើពេលវាចូល script នៅ channel របស់ខ្ញុំនៅ channel ក្រុម Telegram ហើយនេះយើងក៏អាចចូលបានដែរដើម្បីយក key អ script នេះច្រឡំ key ហើយយើងចេញ VM ហ្នឹងមកយើងចូលទៅកាន់ YouTube ដើម្បី search YouTube ខ្ញុំ YouTube ខ្ញុំអឺឈ្មោះថាវណ្ណៈ OP នេះយើងមួយថាវ៉ាន់ V អីស្អីតែវណ្ណៈ OP ខ្ញុំណាណាហើយចូលហើយហើយក្រុមខ្ញុំមានអ្នកជាវទៅតែ3នាក់ទេហើយបើគ្នាយើងចង់ support ខ្ញុំអាចជួយជាវម្នាក់មួយម្នាក់ពីរអញ្ចឹងណាហ្នឹងហើយហើយចុចពាក្យឥឡូវមកវីដេអូលើនេះយើងចុចឥឡូវហ្នឹងហើយចុចឥឡូវហើយយើងចុចអាហ្នឹងអាហ្នឹងហើយយើងនឹងឃើញ Telegram link ថ្ងៃនេះយើងនឹងចុច link ហ្នឹងទៅហ្នឹងហើយយើងចុចបើកមកចូលយើងទៅកាន់ Telegram ហើយ easy easy ខ្លាំងមកឥឡូវចូលដល់ក្រុម Telegram នេះយើង join អ្នកមួយទៅអានេះចុចកន្លែង script ហើយនេះយើងនឹងឃើញមាន script block fruit script 99យប់នេះ copy លើ script 99យប់ហ្នឹងហើយ copy មកយើងចូលទៅកាន់ game យើងវិញ easy ហ្មងណាហ្នឹងហើយយើងចូលទៅកាន់ game នេះហើយយើងចុចចូល game មកជាស្រ័យផងនេះយើងដោយសារតែវីដេអូនេះខ្ញុំថតផ្សេងហើយនិយាយផ្សឹងអញ្ចឹងទៅវាបាក់មើលទៅហើយតែអីណោះដើម្បីអ្នកនរគ្នាខ្ញុំនឹងព្យាយាមធ្វើវីដេអូបន្តទៀតហ្នឹងហើយហើយនេះចុចចូលមកហ្នឹងហើយវានឹងយ៉ាង key ឲ្យយើងហើយរងចាំតិចទៅឥឡូវ key វាចេញហើយយើងចុចលើរូបផ្ទះនៅលើហ្នឹងមកយើងចុច add ហ្នឹងមកហើយឥឡូវឥឡូវនេះយើងអាចដាក់ឈ្មោះខ្មែរបានអង់គ្លេសបាននេះដើម្បីចំណាំហើយខ្ញុំដាក់99យប់ហ្នឹងហើយដាក់99យប់នឹងហើយអាក្រមយើងដាក់ key ដែលយើង copy script ច្រឡំ key រហូតនេះយើងដាក់ script script យើង copy មកយើងចុចមកហើយយើងចុចកន្លែងបើក script OK វានឹងអែមស្រែមហើយវានឹងចេញ key of script មកលើនេះអឺមាត់នេះវាចេះតែមិនចេះនិយាយតែ key key អាគ្នា script script សោះហ្នឹងណាឥឡូវ script វាកំពុងដំណើរការឥឡូវបាន script ហើយហើយ script ហ្នឹងមាន function auto ច្រើនណាស់មែនទេអូដូចជា ស៊ីអត់ស៊ីចំណីអីក៏អត់ងាប់អីក៏អត់ងាប់ដែរហើយនេះយើងបើកត្រូវឲ្យមានកាប់ឈើពីចង្ងាយមានចុចឲ្យឈើមកចូលខ្លួនយើងឲ្យដែកអីចឹងណាតែលេង99ជប់ដឹងហើយតាដែកឈើនោះវាមានសារៈសំខាន់ប៉ុណ្ណា។